បាទអញ្ញាគ្រប់ជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទីណៃសូមលើកនៅអត្ថបទបាទតកតងនឹងសហាយស្មន់មួយគូបាទប្តីតាមតនបាទប្តីខំទិញឡានទិញអីឲ្យបាទចេះបាយជានាំប្រុសបាទប្រុសក្មេងបាទសហាយស្មន់ហ្នឹងបាទលួចលាក់ទៅដេកឲ្យផ្ទះសំណាក់ទៅវិញបាទអេមានអញ្ចឹងដែរណាបាទប្រពន្ធក្មេងបាទប្រពន្ធស្អាតអញ្ចឹងបានអញ្ចឹងបាទអត្តវត្តនេះដកស្រង់ចេញពី BKK News បាទហើយយើងចូលតាមដានដូចទៅបាទមនុស្សប្រុសដូចគ្នាទៅយល់បាទបាត់ប្រពន្ធបាត់ទាំងឡានពេលតាមរកឃើញបែរជាឃើញប្រពន្ធយកឡានដឹកបាទរបស់ខ្លួននឹងដឹកប្រុសស្នេហ៍ដេកផ្ទះសំណាក់មហាលៀបនៅក្រុងតាខ្មៅករណីអំពើផិតក្បត់ប្រពន្ធក្បត់បាទប្រពន្ធក្បត់ប្តីយកប្រុសទៅបាទយកប្រុសទៅដេកនៅផ្ទះសំណាក់បង្កឲ្យមានការចាក់ផ្អើលពេញផ្ទះសំណាក់មហាលៀបនៅថ្ងៃទី26ខែ4ឆ្នាំ2020វេលាម៉ោង 8:30 នាទីបន្ទប់លេខ A20 ក្នុងផ្ទះសំណាក់មហាលៀបភូមិកំពង់សំណាញ់សង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលប្តីដែលប្តឹងប៉ូលីសបានចាប់ប្រពន្ធក្បត់មានឈ្មោះថាសុះចម្រើនភេទប្រុសអាយុ44ឆ្នាំទីលំនៅនៅភូមិលេខ4សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញមុខរបរជាអ្នកលក់ដូរបាទមុខរបរលក់ដូរសហាយមួយគូទី1ឈ្មោះថាវេតអូហៅអូនអូនតូចភេទស្រីអាយុ33ឆ្នាំមានទីលំនៅនៅភូមិ6សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញមុខរបរលក់ដូរបាទត្រូវជាប្រពន្ធរបស់ជនរងគ្រោះត្រូវបានខកខ្លួនទី2ឈ្មោះថាងុនវិឆ័យភេទប្រុសអាយុ34ឆ្នាំមានទីលំនៅនៅភូមិ4សង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញមុខរបរលក់ដូរបាទត្រូវជាសហាយបាទខាត់ខ្លួនដែរចំណែកឯឡានត្រូវបានសមត្ថកិច្ចដកហូតរថយន្តមួយគ្រឿងម៉ាកកាមេរីឆ្លាមឆ្នាំ2000បាទឆ្នាំ1997ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2M0114 មុនពេលកើតហេតុជនរងគ្រោះនិងប្រពន្ធនឹងបានបាទរៀបការអស់រយៈពេល14ឆ្នាំមកហើយហើយនឹងបានចុះសម្បត្តិអាពាហ៍ពិពាហ៍ត្រឹមត្រូវនៅថ្ងៃទី5ខែ7ឆ្នាំ2011ដោយទទួលបានចំណងដៃកូន4នាក់បាទស្រី1ប្រុស3ប៉ុន្តែមួយឆ្នាំចុងក្រោយជីវិតប្តីប្រពន្ធរបស់គាត់បាទរស់នៅមិនចុះសម្រុងនិងឆ្លោះគ្នាជាញឹកញាប់ដល់ពេលព្រឹកឡើងប្តីក៏ភ្ញាក់ពីគេងបាត់ប្រពន្ធព្រមទាំងបាត់ឡានក៏ខំដើររកបាយជាប្រតិកឃើញប្រពន្ធខ្លួននឹងដឹកប្រុសសហាយបាទនាំគ្នាជិះឡានខ្លួនមកដេកផ្ទះសំណាក់មហាលៀបបាទបន្ទប់លេខ A20 រួចគាត់ក៏បានប្តឹងប៉ូលីសឲ្យឃាត់ខ្លួនទាំងពីរនាក់តែម្ដងសមត្ថកិច្ចបាទប៉ោះកំពុងសំណាញ់ឲ្យចាប់ឃាត់ខ្លួនបញ្ជូនមកអធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីបាទចាត់ការទៅតាមច្បាប់បន្តបាទនេះគឺតាកតើងនឹងមានកូនដល់តែ4នាក់ហើយហ្នឹងបាទបែរជាប្រព្រឹត្តអំពើអញ្ចឹងបាទឬមួយក៏គាត់ហៅថាអស់ចិត្តស្រឡាញ់ណាទាំងរស់នៅជាមួយគ្នាបាទមិនចោះសម្រងអីចឹងបាទអញ្ចឹងបើសិនជាអញ្ចឹងមានតែយើងធ្វើលិខិតលែងលះឬក៏ផ្ដាច់ពាក្យអីចឹងទៅចាំហៅថារោគអ្នកថ្មីណាបាទតែពេលអញ្ចឹងគេអាចប្តឹងយើងបានបាទសូមបញ្ចប់នៅអត្ថបទនេះបាទសូមអរគុណ